របស់ព្រះរាជាជាតិកម្ពុជាដាក់លេខជាជំនួយព្រះតាមគុំទៅព្រះយាយគុំគូលស៊ីតូថោកាករបស់ពីបតិការតាមជំនួយតទេបាទបងប្អូនមកគ្នាបងប្អូនគ្នាយាតាមជំនួយស៊ីតូថោសាលកាគ្រាមួយThree, four, five, six.
ីយ